បាទ បាទឥឡូវនេះពេលរីករាយជាមួយនឹងការបកស្រាយពីបេក្ខជនឆិតស្រៀងជាមួយនឹងការបកស្រាយជំនាញបបដែលមានចំណងជើងថាអូននៅស្នេហ៍បងដូចថ្ងៃមុនទេដូច បាទ ត សូមអញ្ជើញ អូននៅស្នេហ៍បងដូចថ្ងៃមុនទេអូនពេលជួបម្ដងម្ដងអូនធ្វើប្រងអើយឬមួយក៏អូនអស់ចិត្តទៅហើយមេតាអូនឆ្លើយប្រាប់បងឲ្យដឹងផង មើលណព្រះច័ន្ទនៅរៀងដដែលទេមើលទឹកទុនលេក៏មិនរៀងដែរអូនប្លែកអីចិត្តស្រីនៅសៅមងធម្មជាតិទាំងគូឆ្ងល់ដូចខ្ញុំដែរទេ អូននៅស្នេហ៍បងឬអស់ស្នេហ៍ហើយបើអស់ស្នេហ៍ហើយឆ្លើយទៅប្រលឹងរឿងអ្វីហេតុអ្វីបានជាអូនខឹងភ្នែកបងអូនលែងសំលឹង បងតឹងទ្រូងណាស់អូនអើយបើសិនថ្ងៃមួយអូនបែកពីបងមែនបងសែនខូចចិត្តអស់មួយជីវិតហើយ តែបងជឿថាអូនមិនភ្លេចឡើយពេលភ្លៀងរួចហើយមេឃក៏ស្រឡាំងទៅ អូននៅស្នេហ៍បងឬអស់ស្នេហ៍ហើយបើអស់ស្នេហ៍ហើយឆ្លើយទៅប្រលឹងរឿងអ្វីហេតុអ្វីបានជាអូនខឹងភ្នែកបងអូនលែងសំលឹង បងតឹងទ្រូងណាស់អូនអើយស្ដាយណាស់បើសិនអូនបែកពីបងមែនបងសែនខូចចិត្តអស់មួយជីវិតហើយតែបងជឿថាអូនមិនភ្លេចឡើយពេលភ្លៀងរួចហើយមេឃក៏ស្រឡាំងទៅ បាទមកដល់ ដល់ណាមកផ្អើលពីភូមិមួយទៅភូមិមួយលើតកោស្រែក បាទ អឺផ្អើលដោយសារតែសំលេងក្រអៅក្រអួនមិនដែរអូនស្រែកចឹង ម្យ៉ាងម្នាក់មួយខ្ញុំហ៎បង អញ្ចឹងហ៎ បាទម្យ៉ាងអូននៅស្នេហ៍បងដូចថ្ងៃមុនទេ អូយ អីដល់ម្លឹងអីដល់ម្លឹងស្រែកហ្នឹងស្រែកម៉ែម៉ឺនហ្មងស្រែកហ្នឹងអា អូនមិនដែរបងចូលប្រកួតបាទ ទៅបីយាយណយសំណាងក៏ស្រែកមិនដល់ថ្នាក់ហ្នឹងដែរតែយាយយយក៏មិនដល់ថ្នាក់ហ្នឹង និយាយ មានតែ រួមទៅ ម៉ែម៉ឺន ខ្ញុំមានសម្លេងប៉ុន្តែអត់ចេះប្រើប្រាស់ដូច អញ្ចឹង គាត់ ហ៎ តែគាត់ស្រែកបានល្អ អញ្ចឹង ប៉ុន្តែគាត់បានវែងទេបងប៉ុន្តែស្រែកបានល្អហើយអត់ភ្លាត់ទៀត ហឹម ហើយសំខាន់បំផុតនោះគឺអ្វីដែលគាត់ស្រែកដល់វគ្គក្រោយៗទៀតគឺគាត់ស្រែកបានទៀតបាទ ហឹម សរសើរតែម្ដង បាទ ហើយមានអារម្មណ៍ភ័យទេ ភ័យដែរភ័យតិចតិច ហើយតិចហ៎តែបន្ទាប់ពីបោះស្រាយហើយលែងភ័យនៅ បោះស្រាយឲ្យធូរ ធូរ ចាំមិនគាត់ស្រែកអស់ហើយធូរហើយ បាទ មិនហ្នឹងគាត់ស្រែកអស់បានថាបើកំភ្លើងគេថាបាញ់អស់ហើយក្របហ៎ បាទ អញ្ចឹងធូរបង ណែសតបង អូខេអរគុណពីបេក្ខជនរបស់យើង អរគុណបងសម្រាប់ទៅចាំស្ដាប់លទ្ធផល បាទចុងក្រោយពីវត្តមានពីលោកគ្រូអ្នកគ្រូដែលបាន បាទ ការដាក់បន្ទុកផងដែរ បាទ អរគុណដល់ពេលនេះសូមដល់វត្តមានពីបេក្ខជនដាវបុរីជាបន្តជាមួយនឹងការបកស្រាយចម្រៀងដែលមានចំណងជើងថាស៊ីដាមាសបង បាទ អរគុណកុំឲ្យមានការទទឹងរង់ចាំយូររីករាយជាមួយនឹងការបកស្រាយចម្រៀងពីបេក្ខជនដាវបុរីជាមួយនឹងការបកស្រាយចម្រៀងមួយបទដែលមានចំណងជើងថាស៊ីដាមាសបងដូចតទៅ បាទសូមអញ្ជើញ ស៊ីដាមៀងបងអើយអូនយំរឿងអ្វីបានជាយំយំយប់យំថ្ងៃអូនលែងរីករាយខំប្លែកធម្មតា ស៊ីដាមៀងបងអើយឈប់យំទេណាអូនខ្មៅស្រងដូចនៅដែលរចនាអូនយំកាលណាអងសំផហើយថ្លៃ បើបែជាច្រៀងសែនពីរួក្រោយភៀងស្រង់ប្រំប្រៃអ្នកផងលួចស្នេហ៍ឬមួយស្រីយំ ព្រោះចង់បែកម៉ាយបានជាបើស្នេហ៍យំលែងខ្មងអ្វីស៊ីដាមៀងបងអើយស្ដាប់បានទេថ្លៃ ឬស្រីយំខ្លាចបងមិនបែទេរូបបងនឹងលៃអោយកបចិនដា ជាច្រៀងសែនទីរកក្រាយភៀងស្រងប្រំប្រៃអ្នកផងលួចស្នេហ៍ឬមួយស្រីយំព្រោះចង់បែកម៉ាយបានជាពៅស្នេហ៍យំលែងខ្មាំងអ្វីស៊ីដាមៀងបងអើយស្ដាប់បានទេថ្លៃឬស្រីយំខ្លាចបងមិនបែតីរូបបងនឹងលៃឲ្យកបចិនដាសូមអរគុណ បង បាទម៉ាដូណា បាទ អូផ្អើលភូមិផ្អើលដើមភូមិចុងភូមិហើយ ប្តីខ្ញុំឈឺចប់ហើយបង បាទ បែកយើងបងណា បែកញើស បាទ ហ្នឹងហើយមិនដោះអាវជូតមកអូនយកដៃជូតមិនដោះអាវមក ជូតមកឲ្យទៅលើកទឹកចិត្ត អូគិតទៅខ្ញុំគិតថាគាត់អឺការជឿរបស់គាត់និងការនិយាយមើលទៅមិនប្រហែលខ្ញុំក្រាស់ជាមិនកែទេបង ហ្នឹងហើយ ខ្ញុំគិតថាសម្លេងគាត់ប្រហែលជាមិនដល់ថ្នាក់ហ្នឹងទេណា ហឹម ពេលដែលគាត់និយាយដល់ពេលដែលគាត់ច្រៀងគាត់ចេះប្រើសម្លេងមួយគេថាអមសម្លេងមួយលក្ខណៈល្អប្រសើរដែរមួយយ៉ាង ហ្នឹង ដែរ ហើយ ប៉ុន្តែគាត់ថានៅមានកម្រិត ហ្នឹងហើយគេថា បាទ មានកម្រិតរំដំដែរ បាទ មិនថ្មីទេមិនអីទេព្រោះថា វាហេងដែរព្រោះថ្ងៃនេះ បើ វគ្គ លោកប៉ះ នេះយើងថា បាទ វគ្គនេះព្រោះព្រោះច្រើននិយាយទៅ ប៉ុន្តែលបា ហ្នឹងហើយ បើវគ្គមុនសម្លេងគាត់ទៅវគ្គមុនវិញប្រហែលជាអាចទទួលជ័យលាភីតែសម្លេងវគ្គនេះភាគច្រើននេះអ្នកព្រោះព្រោះច្រើនអរគុណច្រើនសម្រាប់អូនបងធ្វើការសម្រាប់បានណា